អនុញ្ញាតក្រុមនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានឹងព្រមទាំងអស់គ្នាជាតិទីមេត្រីញាក់សាញ់វ៉ាដាច់គេតែម្ដងប័ណ្ណជំរៀងតាន់ច័ន្ទសីមាមានអ្នកមើលសរុបរហូតទៅ441លៀនដងប័ណ្ណជំរៀងកញ្ញាតាន់ច័ន្ទសីមាមានចំនួនទស្សនា view ច្រើនជាងគេបំផុតសឹងតែមិនគួរឲ្យជឿ ព្រោះតារាចម្រៀងវ័យក្មេងតនច័ន្ទសីមាប្រើពេលមិនដល់មួយឆ្នាំវ៉ាដាច់គេទាំងអស់នេះបើតាមការបង្ហាញឲ្យដឹងមុននេះបន្តិចលើផេកផ្សព្វផ្សាយរបស់ផលិតកម្មកលសិលនាវត្រាប្រជាប្រិយភិមប៉ុតរបស់តារាចម្រៀងគឺស្ថិតនៅលើសមត្ថភាពការតស៊ូការព្យាយាមនិងអតិចរឹកល្អនៅក្នុងការងារដែលបង្ហាញច្បាស់នៅយុគសម័យថ្មីនេះ អាចលើផេកផ្លូវការរបស់ផលិតកម្មកលសីណូវ៉ាត្រាអាចនិយាយបានថាតនច័ន្ទសីម៉ាគឺជាតារាចម្រៀងជើងខ្លាំងវ័យក្មេងម្នាក់ដែលមានអ្នកទស្សនាច្រើនជាងគេនៅកម្ពុជាក្នុងឆ្នាំ2020នេះមានចំនួនសរុបរហូតដល់441លានដងអៃណូអ្នកគាំទ្រក៏ដូចជាអ្នកសិល្បៈទាំងអស់កំពុងតែរងចាំមើលថា តើអាចមានតារាចម្រៀងណាដែលអាចដណ្ដើមតํานាញតន្ត្រីសីមាបានឬអត់ក្នុងទស្សវត្សថ្មីនេះខណៈដែលបទចម្រៀងថ្មីថ្មីរបស់សីមាចេញមកសត្វតៃមានការពេញនិយមពីសំណាក់ទស្សនិកជនតន្ត្រីសីមាត្រូវបានគេមើលឃើញថាគឺជាតារាចម្រៀងមិនចេះប្រកាន់ទោះបីជាបទចម្រៀងនោះក្រុមហ៊ុនតម្រូវឲ្យច្រៀង ក្រុយតារាចម្រៀងប្រុសណាក៏ដោយក្នុងនោះបတ်ចម្រៀងទាំងអស់សុទ្ធតែទទួលបានការគ្រប់តរយ៉ាងខ្លាំងបច្ចុប្បន្ននាងស្ទើតែគ្មានពេលសម្រាប់ខ្លួនឯងដោយតារាចម្រៀងល្បីឈ្មោះរូបនេះបានធ្វើការស្ទើតែទាំងស្រុងជាមួយនឹងផលិតកម្មកលសីនាវត្រាពិតជាគួរឲ្យស្ងោចសើនឹងការខិតខំប្រឹងប្រែងតស៊ូរបស់នាងណាស់ដែលត្រឹមតែរយៈពេលខ្លីសោះ តែសៃម៉ាខ្ល้ายទៅជាតារាចម្រៀងវ័យក្មេងដែលមានការគ្រប់ត្រួតច្រើនបែបនេះក្នុងនោះផងដែរផលិតកម្មកលសីនាវត្រាបានបង្ហាញចំនួន view បទចម្រៀងរបស់តនច័ន្ទសៃម៉ាហើយក៏បានសរសេរປັບឲ្យដឹងដែរថាតនច័ន្ទសៃម៉ាមានអ្នកមើលសរុបរហូតដល់441លានដងវាពិតជាមិនគួរឲ្យជឿដែលតារាវ័យក្មេងតនច័ន្ទសៃម៉ាប្រើពេលមិនដល់1ឆ្នាំ អាចបានលັດតផលបែបនេះភាពប្រៃប្រូលនៃសិល្បៈនៃទស្សវ័តថ្មីបានបញ្ជាក់ឲ្យឃើញថាប្រជាប្រិយភាពពិតរបស់តារាចម្រៀងគឺស្ថិតនៅលើសមត្ថភាពការតស៊ូការព្យាយាមអត់ធ្មត់និងអតិចរិករល្អនៅក្នុងការងារតនច័ន្ទសីម៉ាស្ទើតែគ្មានពេលសម្រាប់ខ្លួនឯងគឺផ្ដាល់ឲ្យការងារស្ទើតែទាំងស្រុងពិតជាគូឲ្យស្ងាយសុសើរនឹងការខិតខំប្រឹងប្រែងតស៊ូរបស់គាត់ណា ចាន់ចាន់សៃម៉ាគឺជាតារាចម្រៀងមួយរំដែលល្បីលឿនមែនតើប្រើពេលមិនដល់មួយឆ្នាំគាត់អាចទទួលបានប្រជារប្រិយភាពខ្លាំង Monster នោះឡើយដោយក្នុងឆ្នាំ2020នេះចាន់ចាន់សៃម៉ាប័ណ្ណចម្រៀងរបស់នាងទទួលបានអ្នកចូលទស្សនារហូតដល់441លានដងជាចំនួនមួយដែលច្រើនមែនតើដាក់គេក្នុងទស្សវត្សថ្មីនេះ ជាពិសេសគឺឆ្នាំ2020តែម្ដងມັນសសើมันបានចា៎ហើយតេកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច subscribe នឹងរូបកណ្ដឹងនឹងបៃទទួលបានព័ត៌មានថ្មីថ្មីជាបន្តទៀតសូមអរគុណសូមគោរពលា